ជំរាបសួរសួស្តីអ្នកនរគ្នា welcome back ទៀតហើយតែថ្ងៃនេះមកចង់អួតកញ្ចក់ព្រោះតំបាច់ថ្មីលយអត់ទឹកខ្ជុះតែម្ដងចាភាពខ្ជុះតែតែមានការលំបាកដូចជាការចងសក់ជាដើមគឺថាវេទនាស្លាប់តែម្ដងតែ event ថ្ងៃហ្នឹងគឺខ្ញុំនឹងទៅសង្ក្រានកោះស្មៅដែលពីម្សិលមិញហ្នឹងណាតែឥឡូវខ្ញុំតែមិនកាត់វីដេអូទេដោយសារតែអឺ មួកស្បាយខ្លាំងពេកចាហើយសម្រាប់វីដេអូ Get Ready ខ្ញុំអត់ប្រាប់អ្នកនរគ្នាទេដល់ហើយដល់ហើយដល់ក៏មាន sunscreen មានចង់សក់មានតែប៉ុណ្ណឹង Get Ready មានប៉ុណ្ណឹងអាយអត់មានអីថ្មីទេហើយមិនបាច់ការរំពឹងហើយថ្មីទេពួកខ្ញុំមានតែប៉ុណ្ណឹងបើចាំហៅអីថ្មីមើលវីដេអូថ្មីយ៉ាដោយសារតែមានការលំបាកមានការដោះកាបាត់មួយបាត់ទាំងអស់ហើយខ្ញុំជប់ពាក់ដល់តបមកទៀតគឺមានជាការបង្ហាញ outfit អ្នកនរគ្នាគឺមានអាវដែលខ្ញុំទើបតែទិញអ្នកនរគ្នាចាហើយនៅសម្ពុតសម្ពុតវ៉ាល់ទៀតណាអែមកប់ខ្ញុំនិយាយប្រាប់អ្នកនរខ្ញុំមួយអាវហ្នឹងខ្ញុំទិញមួយចិត្ត30000ហើយមកទៅខ្ញុំសម្រាប់ចិត្តទិញខ្ញុំខ្ញុំគិតចិត្តចង់អស់3ឆ្នាំហើយមកទិញអាវបានមួយហើយអាវខ្ញុំដាក់ក៏ផ្លែខ្ញុំពាក់3ឆ្នាំលើអាវដែរដែរណាទៅវីដេអូពាក់តែអាវដែរដែរតែមិនទៅចាចាយដល់ពេលខ្ញុំមកអួតក្រែមទៀតហើយហើយមិនអួតទេម្លេះលួចម៉ែខ្ញុំយកក្រែមមកលងលងហើយនៅក្រៅគឺវាអត់ចាំងអញ្ចឹងឯងតែតែសារតែខ្ញុំបាញ់ភ្លើងមកលោកចាំងដូចលៀបខ្លាចលើមុខគឺមុខលើមាត់ហ្នឹងតែនៅក្រៅអត់អីណាអត់មានអសអីទេហើយបន្ទាប់មកទៀតមានការបង្ហាញជាមួយនឹងស្បែកជើងកម្ពស់ពីទឹករបស់នាងខ្ញុំចាគប់ក្បាលបាយកណាភ្លើភ្លើគប់មកបាច់ជើងហ្មងចាតមកទៀតគឺកាបូបនេះអានេះខ្ជូតស្លាប់ហ្មងហើយកាបូបហ្នឹងគឺខ្ញុំដាក់ជាមួយនឹង AirPods គឺខ្វះអត់បានតែមិនខ្វះអត់បានក៏ប៉ុន្តែពេលទៅហ្នឹងគឺបានស្ដាប់មិននិយាយបើបានស្ដាប់ទេហើយពេលខ្ញុំដាក់ទៅគេខាហើយចំពោះនឹងក្រែមនេះខ្ញុំបានដូចម៉ែខ្ញុំហើយដល់ពេលហើយខ្ញុំគិតថាដាក់ទូរស័ព្ទខ្ញុំមកដាក់ទៅឡាការហ្នឹងហើយខ្ញុំដាក់លុយលឿនហ្នឹងហើយហើយខ្ញុំយកទូរស័ព្ទខ្ញុំយកដាក់គេយកទូរស័ព្ទចាអានេះគឺខ្ញុំចេញដំណើរទៅហើយមើលទៅឃើញថាអត់ចាំងទេនៅក្រៅគឺអត់ចាំងអញ្ចឹងទេតែក្នុងកម្មថានៅផ្ទះខ្ញុំចឹងទៅវាចាំទេឥឡូវខ្ញុំមកដល់ហើយផ្លូវចូលហើយកាច់ចូលផ្លុកទៅតែខ្ញុំបានថតទេវាអូក្លាក់ពេលខ្លីមកដល់កម្មវិធីអួយហត់បញ្ចូលលេងមកខ្យល់មិញហ្នឹងដូចញាក់ទេបណ្ដាស៊ូចាន់ចាតាមប៉ាត់វីដេអូនេះបើសិនជាខ្ញុំអត់ថតផ្ញើពួកម៉ាក់ខ្ញុំក៏អត់បានថតដែរអ្នកគឺខ្ញុំវក់ក្នុងការមើលសមុទ្រខ្លះសមុទ្រអីមាត់ព្រែកនឹងការមាត់ព្រែកឯហ្នឹងឯង outfit ឆ្វាហ្មងចាឡើងក្រហមទៅលែមណៅចាអានេះគឺជា stock ហើយមានលក់មានអីមាន stock ហើយហាពោដល់ហាមិនទេដល់គេមានលក់អីចឹងណាខ្ញុំមកហូបបានគ្រប់មុខតែខ្ញុំមកតាមថតទីគ្នាដោយសារតែដូចខ្ញុំនិយាយចឹងគឺវក់ក្នុងការហូបក្នុងការនិយាយអឺគ្នាជាមួយនឹងពុកម៉ែរបស់នាងខ្ញុំជាខ្លាំងចាខ្ញុំណាណាធ្វើអីធ្វើទៅអំពៅមកថងភ័យស្បាយមកថងជាមួយនឹងអំបិលអង្គុយជជែកគ្នាវិញពិតពិតដៃដែរណយហើយវីដេអូបន្តមិនមានអីទេគឺឲ្យអ្នកនរគ្នាមើលខ្ញុំហូបជាមួយនឹងមិត្តភក្តិរបស់ខ្ញុំសុំបិទមុខគេហើយព្រោះវាថាថតថតទៅកុំឲ្យជាប់មុខអានេះអើអត់ជាប់ទេពុកម៉ាក់ឲ្យបិទមុខបិទចិត្តឆឹងមកមានណាគេដឹងថាឯងទេអានេះវីដេអូនេះខ្ញុំមកពីឪខ្ញុំទេឪខ្ញុំថតបើឪខ្ញុំមកថតទេអត់មកវីដេអូហ្នឹងទៀតណាខ្ញុំមិនខ្ចីថតផង vlog អ្នក vlog នេះគឺថាខ្លាចក្នុងការកាត់កាមេរ៉ាឬវិញអត់អានថតអីច្រើនទេតែមិនវាមានកម្មវិធីផ្សេងៗទៀតតែដោយសារតែខ្ញុំមិនបានថតច្រើនខ្ញុំមិនបានថតទៅនៅខ្ញុំមើលទេបើសិនជាខ្ញុំថតគឺខ្ញុំមកឲ្យអ្នកគេមើលហើយតែដោយសារតែអត់បានថតចឹងហើយគឺខ្ញុំមកអានឲ្យអ្នកគេមើលទេតែបើសិនជាអ្នកគេចង់មកអ្នកគេអាចចូលទៅកាន់តែជំភេទមាននេះបានគឺជា Facebook page របស់គណៈគ្រប់គ្រងនៃសាលាវិទ្យាល័យដែលដល់ដល់ផ្ទាល់ចាំអ្នកគេចង់មើលចង់តែចង់នេះអ្នកគេចូលទៅកាន់វីដេអូនេះ Patrick Chu.